រៀនទី92ព្រះជួយកេឌៀនព្រះគម្ពីរពុចវាយជំពូក6ខ1ដល់ខ16និងជំពូក7ខ1ដល់ខ24សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF ល្បែងកំសាន្តមិនអាចទៅរួចសម្ភារៈដែលត្រូវការក្រដាសឈ្មោះរួចចែកកុមារជា2ក្រុមហើយគូបន្ទាត់នៅចន្លោះក្រុមទាំងពីរប្រើស្គុតបិទក៏បានដាក់ក្រដាសដែលបានឈ្មោះរួចទាំងអស់នៅចំពីលើបន្ទាត់ដែលបានកំណត់នោះនៅពេលដែលគ្រូស្រែកថា1 2 3ទៅក្រុមនីមួយៗត្រូវសហការគ្នាក្នុងការគប់ក្រដាសដែលឈ្មោះរួចនោះទៅកាន់ក្រុមម្ខាងទៀតគ្រាន់តែព្យាយាមគប់ក្រដាសទៅក្រុមម្ខាងទៀតបានហើយតែមិនត្រូវលាក់ក្រដាសពីគ្នានោះទេនៅពេលដែលពួកគេកំពុងលេងហើយគ្រូដើរទៅប៉ះស្មារបស់កុមារណាម្នាក់នោះគេត្រូវបដូរក្រុមដោយរត់ចូលទៅក្រុមមួយទៀតគ្រូត្រូវប៉ះស្មារបស់កុមារនៅក្នុងក្រុមតែម្ខាងបានហើយរហូតដល់កុមារនៅក្នុងក្រុមនោះនៅសល់តែម្នាក់ឬ2នាក់ប៉ុណ្ណោះបន្ទាប់ពីលេងល្បែងនេះចប់សូមសួរកុមារថាតើក្រុមមួយណាដែលមានក្រដាសឈ្មោះច្រើនជាងគេក្រុមដែលមានកុមារតិចតើអ្នកមានអារម្មណ៍ដូចម្តេចនៅពេលដែលអ្នកលេងល្បែងទាំងដែលក្រុមរបស់ខ្លួនមានគ្នាតិចជាងគេបែបនេះគឺពិបាកតើអ្នកមានអារម្មណ៍ដូចម្តេចនៅពេលដែលអ្នកលេងល្បែងហើយក្រុមរបស់ខ្លួនមានគ្នាច្រើនជាងគេបែបនេះគឺសប្បាយតើវាអាចទៅរួចដែរឬទេដែលក្រុមដែលមានគ្នាតិចអាចយកឈ្នះល្បែងនេះទេវាមិនអាចទៅរួចនោះទេថ្ងៃនេះយើងនឹងរៀនអំពីមេរៀនពីការដែលមនុស្សមិនអាចធ្វើទៅបានប៉ុន្តែព្រះអាចធ្វើឲ្យវាទៅបានការណែនាំមេរៀនល្បែងកំសាន្តដែលយើងទើបតែលេងរួចនេះវាគឺជាល្បែងដែលមិនស្មើភាពនោះទេដែលម្ខាងមានគ្នាច្រើនហើយម្ខាងមានគ្នាតិចនោះតើមានរឿងអ្វីកើតឡើងចំពោះល្បែងនេះវាមើលទៅស្រដៀងទៅនឹងរឿងរ៉ាវដែលបានកើតឡើងនៅក្នុងព្រះគម្ពីរដែរដែលនិយាយអំពីកេឌៀននិងទាហានរបស់គាត់ប៉ុន្តែពួកគេបានដឹងថាគ្មានអ្វីដែលមិនអាចទៅរួចសម្រាប់ព្រះជាម្ចាស់នោះឡើយតោះសូមយើងបានក្រឡេកទៅមើលពីរឿងរ៉ាវដែលបានកើតឡើងនៅក្នុងព្រះគម្ពីរទាំងអស់គ្នារឿងនៅក្នុងព្រះគម្ពីរបានប្រាប់យើងអំពីពេលវេលាដែលជនជាតិអ៊ីស្រាអែលបានទោសប្រឆាំងជាមួយនឹងព្រះនិងបានដើរចេញពីផែនការរបស់ព្រះអង្គព្រះបានអនុញ្ញាតឲ្យពួកម៉ាឌៀនវាយបំបាក់ពួកអ៊ីស្រាអែលពួកម៉ាឌៀនបានបំផ្លាញផលដំណាំនិងទីបោះទ័ពរបស់ជនជាតិអ៊ីស្រាអែលជនជាតិអ៊ីស្រាអែលបានធ្លាក់ខ្លួនក្រនិងរងទុក្ខវេទនាចុងបញ្ចប់ជនជាតិអ៊ីស្រាអែលបាននឹកចាំពីព្រះហើយក៏ស្រែកអង្វររកទ្រង់ព្រះបានឮការអធិដ្ឋានរបស់ពួកគេហើយបានចាត់មនុស្សម្នាក់ឲ្យរំលឹកពួកគេអំពីព្រះជាស្ដេចដ៏ខ្លាំងក្លានៃព្រះរបស់ពួកគេហើយព្រះអង្គបានជ្រើសរើសបុរសម្នាក់ដែលមានឈ្មោះថាគីឌៀនគឺជាបុរសទុនខ្សោយម្នាក់ដែលមកពីកុលសម្ព័ន្ធតូចមួយប៉ុន្តែគាត់បានយល់ព្រមធ្វើតាមផែនការរបស់ព្រះគីឌៀនបានប្រមូលទ័ព 32,000 នាក់ដើម្បីប្រយុទ្ធនឹងពួកម៉ាឌៀនប៉ុន្តែព្រះមានបន្ទូលថាវាច្រើនពេកហើយបន្ទាប់មកព្រះបានមានបន្ទូលប្រាប់គីឌៀនឲ្យបញ្ជូនពួកអ្នកដែលមិនហ៊ានច្បាំងជាមួយពួកម៉ាឌៀនឲ្យត្រឡប់ទៅផ្ទះវិញមានកងទ័ព 22,000 នាក់បានត្រឡប់ទៅផ្ទះវិញដូច្នេះគីឌៀនមានទ័ពតែ 10,000 នាក់ប៉ុណ្ណោះក្នុងការច្បាំងជាមួយពួកម៉ាឌៀនប៉ុន្តែព្រះបានមានបន្ទូលថានៅតែមានចំនួនច្រើនដដែលព្រះពិតជាចង់ឲ្យជនជាតិអ៊ីស្រាអែលដឹងថាគឺអំណាចដ៏ខ្លាំងក្លារបស់ព្រះទេដែលបានសង្គ្រោះពួកគេមិនមែនជាចំនួនទាហានដ៏ច្រើននោះឡើយដូច្នេះព្រះបានឲ្យគីឌៀននាំកងទ័ពទាំងអស់ចុះទៅផឹកទឹកហើយទុកតែអ្នកដែលផឹកទឹកដោយប្រើដៃក្បង់តែប៉ុណ្ណោះនៅពេលដែលព្រះបានជំរើសពួកទាហានរួចគឺនៅសល់តែ300នាក់ប៉ុណ្ណោះក្នុងជួរទ័ពរបស់អ៊ីស្រាអែលចំណែកកងទ័ពពួកម៉ាឌៀនមានគ្នាច្រើនជាងនេះឆ្ងាយណាស់ជាធម្មតាវានឹងមិនអាចទៅរួចនោះទេសម្រាប់កងទ័ពដែលមានគ្នាតិចដើម្បីផ្ដួលកងទ័ពដែលមានគ្នាច្រើននោះប៉ុន្តែត្រូវចាំថានេះជាផែនការរបស់ព្រះមិនមែនជាផែនការរបស់គីឌៀននោះទេព្រះបានប្រាប់គីឌៀននិងមនុស្ស300នាក់របស់គាត់ឲ្យផ្លុំត្រែនៅដៃស្ដាំរួចកាន់ចន្លុះនៅដៃឆ្វេងនិងបំបែកក្អមដើម្បីបន្លឺសំឡេងឲ្យឮខ្លាំងនៅពេលយប់នៅពេលឮសំឡេងខ្លាំងពួកម៉ាឌៀនក៏ស្ទុះឡើងទៅប្រយុទ្ធប៉ុន្តែព្រះបានបញ្ឆោតពួកគេបានវាយសម្លាប់គ្នាឯងទៅវិញទៅមកដោយនឹកស្មានថាវាយជាមួយពួកគីឌៀនបន្ទាប់មកពួកគេក៏រត់ខ្ចាត់ខ្ចាយអស់ទៅដោយមានជំនួយពីព្រះកងទ័ពរបស់គីឌៀនដែលមានគ្នាតិចបានយកឈ្នះជនជាតិអ៊ីស្រាអែលក៏បានសង្គ្រោះទៅព្រះបានបង្ហាញជនជាតិអ៊ីស្រាអែលថាគ្មានអ្វីដែលទ្រង់មិនអាចធ្វើបាននោះទេជនជាតិអ៊ីស្រាអែលបានរៀនពីការនេះថាពួកគេអាចធ្វើអ្វីក៏បានដោយមានជំនួយពីព្រះសូមចាំថាយើងអាចធ្វើបានគ្រប់ការទាំងអស់ប្រសិនបើយើងមានព្រះគង់ជាមួយយើង
សំណួរពិភាក្សា1ហេតុអ្វីបានជាព្រះអនុញ្ញាតឲ្យពួកម៉ាឌៀនវាយប្រហារជនជាតិអ៊ីស្រាអែល2តើជនជាតិអ៊ីស្រាអែលបានធ្វើអ្វីខ្លះពេលដែលពួកគេធ្លាក់ខ្លួនក្រនឹងវេទនា3តើព្រះបានលើកអ្នកណាជាអ្នកដឹកនាំ4ហេតុអ្វីបានជាព្រះចង់ឲ្យមនុស្សតែ300នាក់តទល់នឹងពួកម៉ាឌៀន5តើអ្វីជាផែនការរបស់ព្រះ6តើមានការអ្វីដែលព្រះមិនអាចធ្វើបានដែរឬទេល្បែងកំសាន្តបញ្ជូនគ្រាប់សណ្ដែកដីសម្ភារៈដែលត្រូវការចាន4កៅអី4ទុយោបឺតសម្រាប់កុមារគ្រប់គ្នានិងសណ្ដែកដីចែកកុមារជា2ក្រុមស្មើគ្នាហើយឲ្យទុយោដល់កុមារគ្រប់គ្នាដាក់គ្រាប់សណ្ដែកដីនៅក្នុងចានលើកៅអីម្ខាងហើយចានទទេនៅលើកៅអីម្ខាងទៀតកុមារត្រូវបឺតគ្រាប់សណ្ដែកដោយមិនប្រើដៃម្ដងម្នាក់គ្រូជាអ្នកកំណត់ពេលវេលាក្រុមណាបឺតបានគ្រាប់សណ្ដែកដាក់ចូលទៅក្នុងចានបានច្រើនជាងគេក្រុមនោះជាអ្នកឈ្នះតាមរយៈល្បែងនេះសូមពន្យល់កុមារថាទោះបីជាការងារនោះមើលទៅពិបាកខ្លាំងប៉ុណ្ណាក៏ដោយក៏ព្រះអាចធ្វើបានគ្រប់ការទាំងអស់ខគម្ពីរចងចាំព្រះគម្ពីរលូកាជំពូក18ខ27ការដែលមនុស្សធ្វើមិនកើតនោះព្រះទ្រង់អាចនឹងធ្វើកើតទាំងអស់ហត្ថកម្មត្រែរបស់គីឌៀនសម្ភារៈដែលត្រូវការកន្ត្រៃកៅបិទគូល័រនិងបោះពុម្ពរូបភាពត្រែនៅទំព័រខាងក្រោមសូមបោះពុម្ពរូបភាពត្រែសម្រាប់កុមារគ្រប់គ្នាឲ្យពួកគេផាត់ពណ៌លើរូបភាពត្រែនោះឲ្យកុមារកាត់រូបត្រែនោះចេញមកហើយបិទមុខកាត់ទាំងពីរភ្ជាប់គ្នាពេលកុមារគ្រប់គ្នាធ្វើរួចហើយសូមឲ្យពួកគេសូត្រខគម្ពីរចងចាំដោយប្រើត្រែរបស់ពួកគេជំរើសកុមារអាចដាក់ទុយោនៅក្នុងត្រែដែលអាចផ្លុំឲ្យលឺសំឡេងបានចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយសិស្សសូមអធិដ្ឋានសូមអរគុណ